លើកូន តោះឥឡូវនេះឃើញលើកទី5ហើយយើងហៅថា បាំងមើលបាំងមើល ពូខៀវពូព្រៃខៀវកន្ទុយក្រហមភាសាអង់គ្លេស common name យើងហៅថា red harasser ដែលជាមួយនឹងទៅខាងដៃខាំមកខាំពីពោះនេះក៏ថ្មីវាមុតដែរអញ្ចឹងនេះដែរ នេះតបាក់គេអញ្ចឹងពោះនេះអត់មានពឹសទេ តែបងប្អូនគាត់ច្រឡំ ប៊ីដាច់ពូជ តាមបានមួយ ដៃមិនខាំខាំមិនអត់ដឹងការអត់ទេខោកបួយខោកីឡាខាំស្រួលលេងដែរ តាមជើង ដាច់អីចប់បាត់ តំណមកទៅតែមកនេះអាពូស្លូនពូកា គេពោះនេះគឺជាលើកទី5ហើយដែលខ្ញុំឃើញតាំងពីខ្ញុំដើររកពោះហើយខ្ញុំ surprise ពោះដែលខ្ញុំចង់ទុកវាចិញ្ចឹមប៉ុន្តែខ្ញុំអត់ចិញ្ចឹមទេយើងបលែងវាតាមធម្មជាតិវាវិញគេឲ្យបងប្អូនមើលទៅពោះនេះទម្រង់បែបម៉េចដែលគាត់ច្រឡំជាមួយហនុមានដែលឆ្លោះគ្នាមួយខ្ញុំខ្លាំងវីដេអូដំបូងគេតោះតែវាមានកតុយក្រហមមែនដូចទៅតាមឈ្មោះគេដាក់Red Tail Racer អញ្ចឹងមើលកតុយរបស់វាទៅ អូទៅវ៉ាន់ដើមជើងហើយ ឈាមដែរ ឈាមឈាម ធ្មេញវាគឺមុតអញ្ចឹងមិនថាពោះណាក៏ដោយឲ្យតែធំគឺធ្មេញវាមានកម្លាំងខាំខ្លាំងហើយមុតខ្លាំងដូចគ្នាហើយសំខាន់កតុយវាមកបែខាំអីគេខាំវាហ្នឹង ប្រហែលជាតាក់អីមិនដឹងដាច់វាមានអារម្មណ៍ទៅខាំដាច់អាចុងកតុយបន្តិច បងមានអារម្មណ៍ថាពូនេះវាអត់អាក់យូរ យើងពិបាករកវាខ្លាំងមែនតើសម្រាប់ប្រភេទនេះហើយជាពិសេសនៅក្នុងខែនេះគឺខែក្តៅខ្លាំងហើយខ្ញុំនឹកស្មានថាមិត្តភក្តិខ្ញុំគាត់រកវាឃើញទេមិនថារកបែបម៉េចដែរតែប្រភេទពស់នេះគឺពស់ដែល slow ខ្លាំងបំផុតហើយសុភាពប៉ុន្តែឈាមដៃហើយបាទហើយរកខាំពងទៀត OK អញ្ចឹងយើងមើលអត្តសញ្ញាណរបស់វាបាទហើយមកចិត្តស៊ូមទៀតយើងមើលអត្តសញ្ញាណរបស់វាក្បាលរបស់វាគឺខុសប្លែកពីហនុមានខ្លាំងគឺខុសខ្លាំងគឺវាស្រួចហើយយ៉ាវាមានឆ្នូតពណ៌ខ្មៅកន្លែងភ្នែកប៉ុន្តែអានេះរៀងបាត់ពណ៌ខ្មៅអឺ នៅតិចទៅ ខ្ញុំឃើញឆ្នូតតិចហើយអណ្ដាតរបស់វាគឺពណ៌ទឹកសមុទ្រឃើញទេឃើញពេលវាលានអណ្ដាតទេពណ៌ទឹកសមុទ្រស្អាត OK ហើយភ្នែកខុសពីភ្នែកហនុមានទៀតគឺពណ៌រៀងបែបម៉េចទេ blue ខ្ញុំមិនដឹងជា describe ពណ៌យ៉ាងម៉េចដែរបាទ បងប្អូនឯងមើលឃើញមិនយើងមើលតាម ហ្នឹង ហ្នឹងទៅ ហើយខ្ញុំមើលតាមហ្នឹងទៅហើយមើលក្បាលវាទៅហើយបងប្អូនដែលចង់ឃើញការខាំនេះខាំហើយនេះឈាមដៃហើយហើយអត់មានហាមអត់មានអត់លួយអីទេកុំច្រឡំជាមួយនឹងពស់ហនុ ជា មាន មើលប្របាត់ថា admin ពី3អាទិត្យនឹងដឹង នៃវិញមូលខុសពី យើងមើលកតុយ វាស្រួច យ៉ាកតុយវាគឺបែបនេះនេះគឺមើលទៅក្រហមដែលបងប្អូនពីច្រើនគាត់ច្រឡំច្រើនជាមួយនឹងហនុមានហើយខ្ញុំបញ្ជាក់ម្ដងទៀតនៅស្រុកខ្មែរយើងអត់មានហនុមានណាប្រវែងនេះទេអានេះគឺចូលប្រហែល1ម៉ែត្រជាងជិត2ម៉ែត្រ1ម៉ែត្រជាង1ម៉ែត្រកន្លះអញ្ចឹងហនុមានគឺអត់លូតលាស់ខ្លាំងលក្ខណៈនេះទេបើយើងប្រៀបធៀបនៅខាងថៃគេអាចមានច្រើនប្រភេទហនុមានច្រើនហើយវែងខ្លាំងប៉ុន្តែនៅស្រុកខ្មែរយើងគឺអស់ហើយតាមបទពិសោធន៍ខ្ញុំគឺប្រវែង អស់វែងហើយហើយទូចមែនទែនហើយក្បាលវា3ជ្រុងប៉ុន្តែអានេះគឺអត់ទេយ៉ាហើយ អត់ទាន់លុបមុខអត់ទាន់ធ្វើអីទេគឺមិត្តភក្តិខ្ញុំ call ឲ្យមកមើលពោះនេះតែម្ដងហើយបានមួយនឹងព្រឹកដែរហើយប៊ិចខំមកអូនតូចខ្ញុំ OK អញ្ចឹងមានប៉ុណ្្នឹងឯងហើយបើបងប្អូនចង់ឃើញការខំពីពោះនេះឥឡូវខ្ញុំដាក់ឲ្យខំមើលឲ្យមើលគឺឈាមរៀងខ្លាំងដែរអញ្ចឹងមួយខំទៀតគឺអាចនឹងអស់ឈាមខ្ញុំព្រោះយប់មិញខំផឹកយូរ សម្បងចង់ងមកឈឺក្បាល OK អញ្ចឹងវីដេអូមានប៉ុណ្្នឹងដែលយើងហៅថាភាសាខ្មែរពស់ព្រៃខៀវកន្ទុយក្រហមភាសាអង់គ្លេសយើងហៅ Red Tail Racer ជាភាសា scientific name ឈ្មោះវិទ្យាសាស្ត្រវែងដែរស្អីគេ Gonyosoma oxycephalum អញ្ចឹងវា បាកនឹងអានបាកនឹង pronounce វាពិបាកអានតិច។ OK អញ្ចឹងមានប៉ុណ្្នឹងហើយអរគុណច្រើន bye bye.